សារព័ត៌មានរបស់អ៊ីស្រាអែលនិងសារព័ត៌មាន Washington Examiner បានចោទសាយនៅថ្ងៃទី14ខែកញ្ញាដោយបានបញ្ជាក់ថាកងទ័ពអ៊ីស្រាអែលនៅពេលនេះបានវាយកាន់កាប់បានមន្ទិរដ្ឋាភិបាលនៅក្នុងដែនដីកាសាស៊ីបរបស់ពួកហាម៉ាប៉ាឡេស្ទីនបានហើយដែលជាការវាយបដាក់ព្រាត់នៅក្នុងព្រឹត្តិការណ៍ចូលដល់ថ្ងៃទី37ដោយព្រឹត្តិការណ៍នេះវាយបានតបថ្មជើងផងនិងកងទ័ព អ <chat> ាកាសផងដែរក្រសួងការបរទេសអ៊ីស្រាអែលបានបញ្ហារូបភាពក្នុងការវាយកបានមន្តីរដ្ឋសភានៅក្នុងដែនដីកាសាស្រីពីពួកហាម៉ាប៉ាឡេស្ទីនរូបភាពនោះមើលឃើញថាមន្តីរដ្ឋសភានោះស្ថិតនៅក្នុងដែនរបស់កងទ័ពអ៊ីស្រាអែលហើយគណៈរដ្ឋមន្ត្រីការបរទេសរបស់អ៊ីស្រាអែលបានអះអាងថាពួកហាម៉ាប៉ាឡេស្ទីនបានបាត់បង់ការគ្រប់គ្រងនៅតំបន់នៃមន្តីរដ្ឋសភី នៅក្នុងដែនដីកាសាស្បៃហៅនៅปีនេះរូបភាពនៅលើបណ្ដាញសង្គមបានបញ្បង្ហាញផងដែរអំពីកងទ័ពរបស់អ៊ីស្រាអែលមួយវរសេនាតូចចូលទៅដល់តរវិមានមន្ត្រីរដ្ឋាភិបាលនៅក្នុងដែនដីកាសាស្បៃនេះបើតាមដំណឹងមកថាចូលដល់ហើយគ្របក្រោមកបានមន្ត្រីរដ្ឋាភិបាលនោះគឺការពីររំលងអត្រិត្រនៅយប់ថ្ងៃច័ន្ទចូលដល់ថ្ងៃទី14វិច្ឆិកានេះឥឡូវនេះគេដឹងថាកងទ័ពអ៊ីស្រាអែលនេះបានដាល់ទងជាតិរបស់អ៊ីស្រាអែល ត្រូវនៅទីតាំងជីច្រិននៅតំបន់កាសាស៊ីបក្រោយពីពួកគេវាយកបានដូចជាការដាល់តុងជាតិនៅមន្ទីរដ្ឋសាភីជាដើមនេះអាគីនេះជីច្រិននៅតំបន់មន្ទីរដ្ឋសាភីនៅតំបន់កាសាស៊ីបនេះត្រូវបានកងទ័ពអ៊ីស្រាអែលក៏វាយកាន់កាប់បានផងដែរមានន័យថានៅក្នុងតំបន់នៅមន្ទីរដ្ឋសាភីក្នុងដែនដីកាសាស៊ីបនេះធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ីស្រាអែលហើយ អាកៀរបានជ្រាបត្រូវបានស្ថាបនាឡើងនៅឆ្នាំ2007អ្នកជំនាញអ្នកវិភាគមើលឃើញថាកតៃតំបន់អ៊ីស្រាអែលវាយកបានអាកៀមន្តីរដ្ឋសភានៅក្នុងដែនដីកាសាស្រីពីពួកហាម៉ាប៉ាឡេសទីននេះវាជាសញ្ញាជោគជ័យមួយដំណាក់ការទីក្រោយពីកតំបន់អ៊ីស្រាអែលវាយកបាននៅភ ieck ខੰជឹងប្រទេសឥឡូវនេះមានអ្នកថាវាបំបែកនឹងគ្របគ្រងអាកៀមន្តីរដ្ឋសភារបស់ពួកហាម៉ាប៉ាឡេសទីនវា ដែលថាវាជិតដល់ថ្ងៃដែលត្រូវកងតោកអ៊ីស្រាអែលគ្រប់គ្រងបានដែនដីកាសាស៊ីបទាំងស្រុងដែនដីកាសាស៊ីបនេះមានផ្ទៃដីប្រហែល360គីឡូម៉ែត្រក្រឡាតែប៉ុណ្ណោះប៉ុន្តែទីក្រុងមួយនេះគ្មានទីប្រើឈើវាជាទីក្រុងដែលពលពេញដោយអាកីតែប៉ុណ្ណោះនៅពេលនេះសមាជិកសិភាពនៅក្នុងដែនដីកាសាស៊ីបនេះក៏ត្រូវបានរៀបកម្មខថាបានរត់ភៀសខ្លួនជាមួយនឹងជនស៊ីវិលប៉ាឡេស៊ីនទៅនៅប្រទេសអេស៊ីបរួចអស់ទៅហើយរដ្ឋ ត្រីការភឿជីវិតអ៊ីស្រាអែលយ៉ូហ្គាលិនបានហើយវាជាជោគជ័យដំណាក់កាលទី2របស់កងទ័ពអ៊ីស្រាអែលដែលបោះសម្ពាធពួកហាម៉ាប៉ាឡេសទីនលោកនិយាយដំឡៃថាស្ថានភាពដែលកងទ័ពអ៊ីស្រាអែលវាយបំបိုက်មន្តីរដ្ឋាភិបាលរបស់ពួកហាម៉ាប៉ាឡេសទីននៅកណ្ដាក្រុងកាហ្សាស៊ីរភីកក្នុងតំបន់នេះនិយាយមានន័យថាវាយបំបိုက်រចនាសម្ព័ន្ធកម្ពុជាខ្ពស់បំផត់របស់ដែនដីនេះបន្ទាប់ពីនេះពួកហាម៉ាមិនទាន់ប្រកាសថាខ្លួនគី កំពុងធ្លាក់នៅក្នុងកាច់ដែលចាញ់សង្គ្រាមទាំងស្រុងនៅលើឡៅនេះពួកអមាសត្រូវបានរៀបកម្មខាបានរត់ភៀសខ្លួនចេញពីទីតាំងអាកាធំធំភ្លៀមភ្លៀមក្រោយពីការទម្លាក់គ្របបែកព្រឹលអាការបស់អ៊ីស្រាអែលនៅតែបន្តពួកអមាសប៉ាឡេសទីនបានចាប់យកអាការដ្ឋាភិបាលធ្វើជាទីតាំងប្រយុទ្ធរបស់ខ្លួននៅរយៈពេលតែ1សัปดาห์ប៉ុណ្ណោះនៅពេលដែលកងតោបអ៊ីស្រាអែលវាចូលវៀកក្នុងតំបងនេះឥឡូវនេះកងតោបអ៊ីស្រាអែលកំពុងតែបោះសំអាតនៅតំបន់ មន្តីរដ្ឋាភិបាលក្នុងដែនដីកាសារីបនេះហើយកំពុងតែស្វែងរកផ្លូវរំដីដែលនៅក្នុងរំដីនេះភាគច្រើនពួកអាម៉ាស់ស្ថាបនាឡើងដើម្បីធ្វើការតស៊ូករណីបាញ់ប្រហារជាមួយនឹងកងទ័ពអ៊ីស្រាអែលប៉ុន្តែសម្រាប់រដ្ឋមន្ត្រីការទូតអ៊ីស្រាអែលយ៉ៅកាដានបានបញ្ជាក់ថាពួកអាម៉ាប៉ាឡេសទីនបាត់បង់ការគ្រប់គ្រងនៅក្នុងដែនដីកាសារីបនេះកាន់តែធំធេងណាស់ទៅហើយប៉ុន្តែលោកមិនបានបញ្ជាក់ថាតើកងទ័ពអ៊ីស្រាអែលត្រូវវិលកាន់កាប់បានដែនដី កាសាព្រឹកនេះនៅປະមានថ្ងៃປະមានសប្តាហ៍ទី2នេះអ្នកជំនាញអ្នកវិភាគមើលឃើញថានៅពេលដែលមន្តីរដ្ឋាភិបាលថ្្លាក់នៅក្នុងដែនរបស់ក្រុមតពអ៊ីស្រាអែលហើយលុវមាននេកថាទីបញ្ជាការទាំងអស់នឹងរជ្ជនាសម្ព័ន្ធរដ្ឋបាលទាំងអស់នៅក្នុងដែនដីកាសានេះដែនដីរបស់ពួកប៉ាឡេស្ទីនីវាអស់ស្ថាប័នកម្ពុជាំបីបាក់ជំនុំគ្នារត់មកជួយបាយតបតល់នឹងសិក្រ ীম របស់អ៊ីស្រាអែលដែលសងសឹកនីតិជ ពួកគីតិនិងតាកងទ័ពអ៊ីស្រាអែលនៅពេលនេះក៏វិវាញគ្នការបាញ់បន្ទីរដ្ឋសភានេះគឺពួកគីកំពុងតែបោះសម្អាតពួកអាម៉ាប៉ាឡេស្ទីនដែលដំបានជួញមកទីរដ្ឋសភាទាំងអស់ហើយកំពុងតែចពោះទៅទីតាំងផ្សេងៗទៀតដោយជាអាគារមហាផ្ទៃនីតិស្ដេចការក្រសួងមហាផ្ទៃក្រសួងប្រដាប់អាវុធរបស់ពួកអាម៉ាប៉ាឡេស្ទីនជាដើមកងទ័ពអ៊ីស្រាអែលបាននិយាយថាពួកគីចុងគ្រឿងនេះបានវិញបំបែកផ្លូវរុងដី ដែលពួកហាម៉ាប៉ាឡេសទីនចាប់យកជីការលក្ខខ្លួនដើម្បីប្រយុទ្ធនោះគឺប្រមាណជីជាង130ទីតាំងរ៉ត ig សូម្បីតែនៅមន្ទីរ8ក៏មានរំដីនៅពីក្រុមផងដែរតែពួកហាម៉ាប៉ាឡេសទីនរត់ចោលទៅទីនោះបន្ថែមលើនេះក្រសួងកព្វជាជាតិអ៊ីស្រាអែលបានបញ្ជាថាមីតពកម្ពុពួររបស់ពួកហាម៉ាប៉ាឡេសទីនពីចរន្តត្រូវបានសម្រាប់បើតាមដំណឹងមកថាយុតិជនរបស់ពួកហាម៉ាប៉ាឡេសទីនប្រមាណជីជាង30000នាក់បានបេចសម្បក ហើយប៉ុន្តែសម្រាប់នៅតំបន់មន្ទីរដ្ឋសភាមួយនេះពួកហាម៉ាប៉ាឡេសទីនបានប្រមូលផ្តុំកងតោនរបស់ខ្លួនរហូតដល់ទៅជាង30,000នាក់រដ្ឋមន្ត្រីក្រសួងកាភិយាជាតិអ៊ីស្រាអែលក៏ដូចជានាយករដ្ឋមន្ត្រីរបស់អ៊ីស្រាអែលបានប្រកាសថាការវិយយកបានអាកាមន្ត្រីរដ្ឋសភារបស់ពួកហាម៉ាប៉ាឡេសទីនវិជាបការបញ្ចប់និមិត្តរូបនៃស្ថាប័នដែលពួកហាម៉ាប៉ាឡេសទីន ក្របដណ្ដប់ត្រុតត្រាលើនេះគឺបានជោគជ័យទៅធម្មធិបំផាត់ទាំងនាយករដ្ឋមន្ត្រី Benjamin Netanyahu ទាំងរដ្ឋមន្ត្រីការពិជាតិប្រកាសថាបោកសម្អាតពួកអាម៉ាប៉ាឡេសទីនចាប់សពគ្រប់ទឹកប្រគល់ដែនដីប៉ាឡេសទីននេះទៅឲ្យរដ្ឋាភិបាលពួកប៉ាឡេសទីនវិញប៉ុន្តែมันមិនមែនមានន័យថាຕົកឲ្យពួកអារ៉ាប់ពុទ្ធហាម៉ាប៉ាឡេសទីននៅលើដែនដីហាម៉ាបានទៀតនោះទេនេះជាសិនក្រៀមសងសឹករបស់អ៊ីស្រាអែលដែលសងសឹកព្រោះតែពួកអាម៉ា លីទីនបើកការវិប្រហាចូលដែនដីអ៊ីស្រាអែលក៉ាបិត័យទី7ដុល្លារដោយបាញ់រ៉ុកកែតយ៉ាងតិច5000គ្រាប់សម្ដៅទៅលើដែនដីអ៊ីស្រាអែលនោះគឺសម្រាប់ប្រជាជនអ៊ីស្រាអែលជាង1400នាក់ អ៊ីស្រាអែលប្រកាសបើកទ្វារសង្គ្រាមសងសឹកភ្លៀមភ្លៀមនៅពេលនោះមកដល់ពេលនេះរយៈការនៃសង្គ្រាមចូលដល់37ថ្ងៃហើយកងទ័ពអ៊ីស្រាអែលមិនត្រូវបានបញ្ជាក់ថាស្លាប់ចំនួនប្រមាណអ្នកនោះទីនៅពេលដែលរុលទ័ពចូលទៅវាយតំបន់កាសាស៊ីតនេះយ៉ាងណាអ៊ីស្រាអែលអ้างថាជួបរបស់ពួកអាម៉ាប៉ាឡេស្ទីនបំពេចជាង3000អ្នកនោះទីត្រូវបានសម្លាប់ បន្ទាយជនស៊ីវលប្រជាជនប៉ាឡេសទីនក៏ជាង1100នាក់ក៏ត្រូវបានសម្លាប់ក្នុងភ្លក់ភ្លើងសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់ប៉ាឡេសទីនផងដែរនៅតំបន់កាហ្សាស៊ីឌី